chẳng đập bay cặp ao khát về du chụp mát sông lược dọc đường muối và tẹt tông cả này lục xăm bị sắt và thêm tí xa thì nạc ca tí đây ba xăm sắt tí là ha xăm sắt ca bị sắt là mất chứ bằng dài bằng nó tại đó nói bằng hay dòng mạch đấy bằng hot new bao dương website bao dương cặp họ đường đường này ba trần trời thấy nhưng bạn chẳng là sợ tới bài chuyện bài buồn chốt hay được quá đó nè ba lần này trong sông chun bò miền đẹp đó cặp ao khát về ba lục xăm bị sắt là mốt nhẹ pi đầm đầy hao bà nít chỉ chấm lòng chừng bà chào mời ta khi dây bị ấy khác bà bất nè lục xăm bị sật và thêm một tí sa thiên hạ ca rít thì mình đồng pính cứ chia sẻ na thì ca ao lục áp bị bà rít thì mình pính cho bao sẻ na thì ca đây sẽ đâm chụp nè chia chở mọc spức sập bún mình cho từ mưa phơi mưa lù ta mình đa khăn đi mù mối tế ta ao lục áp bị bà thưa ca miền bắc sẽ tập hiệp mà đại từ bà chân cái xuôi chẳng hạn á bà Sinatica spức ao ao bà không nâng ở thưa ca miền bắc sẽ tập hiệp mạch bà Sinatica quạt spức chẳng nâng bà và chưa bồ rót bàn lược lang tiệt thá lục sam bị sệt to tại sầm đại thôn sai sai bàn quạt phở to tại lục áp bị bà không đắc tươn bàn quạt cho mưa phơi mưa lù tại bà sầm đại nâng lục áp bị bà không mình chỉ cần đôi chân lót tế lục sam bị sệt mình thừa lòi ประชิดประวัติบานเลือกลางเตียธาประปอดเพลลูขนงเรียกจะนิพนมเป็นสถาปนาบานละอ้อหรือมันบานละอ้อคือทัดในโลกสัมปิสัตแต่งอ้อจอบาลกสัมปิสัตสุ่มกระลุมเจียมมวยเนี่ยมากาแต่งอ้อนุอ้อเถอหอยบ้านไอ้หนึ่งเพลหนึ่งลูมีคุณภาพมันได้เตอร์บ่าจังเออเพลอะไรเบอร์เพลพลชิลิเพียมบ่าเพลชิลิเพียมตัวมกราสังสุขิมัยอันนั้นคือជារៀងរាល់សប្តាហ៍ជារៀងរាល់គាត់ធ្វើឲ្យគាត់ធ្វើឲ្យខូចទៅតែកន្លែងដដែលលោកជីតាខូចដដែលអញ្ចឹងនិយាយឲ្យនិយាយទៀតបើនៅតែមិនកែខ្ញុំនឹងនិយាយលោកទៀតនិយាយដែរបាទបាទសូមជម្រាបបាទបើលោកសំពិសិដ្ឋនៅតែស្ពឹកស្រពន់គ្មានគិតពីប្រយោជន៍រួមប្រយោជន៍ជាតិទេទីក្រុងភ្នំពេញយើងច្បាស់ជាអភិវឌ្ឍយឺតបំផុតព្រោះតែសេនាធិការរបស់លោកអភិបាលក្រុងរូបនេះខ្សោយគ្មានសមត្ថភាពឬក៏អសកម្មបាទបាទប្រជាពលរដ្ឋនៅសង្កាត់ចំចៅផ្លូវនៅម្ដុំផ្សារចម្ពោះវ័នបានរិះគន់លោកសំពិសិដ្ឋថាផ្លូវវៀងក្រុងដែលស្ថាបនាពីចិត្តរបស់មូលចំចៅឈ្មោះទៅផ្លូវកប់ស្រូវគឺផ្លូវនេះស្ថាបនាចិត្ត4ឆ្នាំហើយមិនទាន់រួចរាល់ទៀតប្រជាពលរដ្ឋបានបន្តទៀតថាផ្លូវនេះក្រុមហ៊ុនស្ថាបនាផ្លូវធ្វើលូខ្ពស់ជាងផ្លូវអញ្ចឹងហើយបានជាពេលមានភ្លៀងធ្លាក់ម្ដងគឺទឹកនៅដក់លើផ្លូវដោយមិនហូរចូលនោះទេករណីនេះលោកសំពិសិដ្ឋមិនបានចុះទៅមើលសោះបើមិនចុះទៅមើលតើឲ្យនរណាគេចុះទៅមើលវិញទៅបាទប្រភពបានបន្ថែមថាពេលខ្លះលោកសំពិសិដ្ឋធ្វើផ្លូវដាក់លូមានចម្ងាយ5គីឡូម៉ែត្រតែលោកសំពិសិដ្ឋនាំគ្នារាយការទៅលោកអភិបាលក្រុងថា7ទៅ8ម៉ែត្រចឹងទៅ4ម៉ែត្រទៀតបាទហើយដើម្បីយកថាវិការនោះចែកគ្នាជាមួយខាងអង្គភាពលូទឹកបាទអានេះប្រភពព័ត៌មាននេះលោកណាបាទបាទបាទគេបានរាយការចឹងហើយករណីហ្នឹងជួបការមានការប៉ះទង្គិចពាក្យសម្ដីជាមួយអង្គភាពលូទឹកទៀតគេនិយាយប្រាប់ចឹងដែរតែឲ្យរឿងលួច4ម៉ែត្រតែចែកចែកផលប្រយោជន៍ស្មើយកស្មើបាទបាទដោយសារការរាយការទៅអង្គភាពលូទឹកថា10ម៉ែត្រទេបាទប៉ុន្តែខាងសាធារណការថាប្រហែល10ម៉ែត្រចុះវាមិនលើសបាទដល់ពេលលើសអាចដល់ពេលអាចអាចចង់ទាស់សម្ដីគ្នាដល់ពេលហើយក៏សម្រាប់មនុស្សត្រូវទៅដើម្បីបិទរឿងហ្នឹងបាទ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 នេះជាប្រភពព័ត៌មានក្រៅផ្លូវការទេប៉ុន្តែអ្នកនោះក៏ទំនោររបស់គេដែរគេថារឿងហ្នឹងគឺចាក់មែនស៊ីម៉ែត្រលុយស៊ីម៉ែត្រទោះបីយ៉ាងណាក៏ដោយឲ្យតពមមានច្បាស់គឺយើងត្រូវតែផ្សព្វផ្សាយបាទដល់ហើយហើយយើងអាចមានទូទី1យើងអាចលាក់ប្រភពបានតើប៉ុន្តែបើលោកនៅមានមន្ទិលសង្ស័យលោកអាចមកបកស្រាយមកការិយាល័យកដាលបានគឺលោកម៉ៃតាក៏បានជាមួយខ្ញុំក៏បានអត់បញ្ហាគឺវិធីនេះស្វាគមន៍គ្រប់នីតិបាទបាទអរគុណហ្នឹងហើយហើយគេបានបន្តទៀតថាការស្ថាបនាផ្លូវឬលូគឺលោកសំពិសិដ្ឋបានទទួលថាវិការពីម្ចាស់ម៉ៅការមិនក្រោមពី 10% ទេបើអ្នកណាមិនបងគឺគាត់ឲ្យមន្ត្រីចុះទៅត្រួតពិនិត្យគុណភាពតែបើបងតាមការទៀមទាគឺមិនបាច់ចុះទៅមើលឡើយចង់អ្នកម៉ៅការធ្វើអ្វីក៏ធ្វើទៅតាមអំពើចិត្តបាទអញ្ចឹងហើយបានកន្លងមកហ្នឹង
គឺការស្ថាបនាផ្លូវក្នុងរាជធានីភ្នំពេញយើងទាំងអស់គឺមិនសូវមានគុណភាពទេបាទធ្វើក្រោយខូចមុខធ្វើមុខខូចក្រោយបាទហ្នឹងដោយសារមកការលោកសំសិតដែលបដោយឲ្យអ្នកម៉ៅការធ្វើប្រទេសដាស់ដោយសារយើងទទួលផលប្រយោជន៍ពីគេជុំការបើគាត់ឲ្យគេម៉ៅការគាត់នៅ control តដែរទៅវាល្អដូចតែគ្នាហ្នឹងមិនចឹងចឹងហើយបាទអញ្ចឹងទៅបើឲ្យទៅល្អមិនកើតលោកបារាបើសិនជាអបមាតាផ្លូវត្រូវធ្វើអស់$10ដុល្លារចុះបើយកពីគ្នាអស់$20ដុល្លារហើយតើបានអីល្អនេះអស់$2ដុល្លារអញ្ចឹងទៅមិនល្អទេបាទប្រជាពលរដ្ឋបានបន្តថាបើលោកសំពិសិដ្ឋអសមត្ថភាពមិនខົບខិតជាមួយអ្នកម៉ៅការទេច្បាស់ជាផ្លូវមានគុណភាពល្អមិនខានឡើយណាគេនិយាយទៀតណាគេថាបើសិនជាលោកមិនខົບខិតមួយអ្នកម៉ៅការទេផ្លូវល្អហ្មងបាទដូច្នេះសូមលោកឃួងស្រេងអភិបាលរាជរំពេញមេតាដោះក្អែលលោកសំពិសិដ្ឋចេញម្ដងទៅកុំឲ្យគាត់ស្មុគគ្រោះពេកបាទពួកជួនកាលគាត់ប្រឡាក់ខ្លួនពេកអត់ប្រាប់ដោះសោះនិយាយទៅលោកអាបាទនិយាយពីរឿងដោះក្អែលហ្នឹងនឹកឃើញសម្ដេចតេជោមានប្រសាសន៍បាទពីកន្លងទៅណាបាទដោះក្អែលពេកឆ្លុះកញ្ចក់មួយទឹកបាទដោះក្អែលសិតសក់ឆ្លុះកញ្ចក់ហ៎បាទបាទសុំសារបាទហើយរហូតដល់ថាបើដោះក្អែលឆ្លុះកញ្ចក់ហើយមិនស្អាតទៀតនៅតែមានជំងឺទៀតអាចព្យាបាលបាទព្យាបាលហើយបើព្យាបាលមិនកើតទេវះកាត់ប្រើពាក្យហ្នឹងណាបាទពាក្យវះកាត់ហ្នឹងលោកយល់ហើយបាទពាក្យវះកាត់បាទបាទជួយទៀតបាទបាទហ្នឹងហើយផ្លូវនឹងលូនៅក្នុងក្រុងមានគុណភាពឬអត់គឺស្ថិតនៅលោកឬលោកសមិសិទ្ធនេះតែម្ដងព្រោះលោកជាប្រធានមន្ត្រីសាធារណការហើយបើធ្វើមិនកើតទេប្រជាពលរដ្ឋបាននិយាយថាសូមឲ្យលោកលាលែងទៅបាទលាលែងពីតំណែងទៅពិសេសលោកឃួងស្រេងគួរឲ្យសេនាធិការអន់អន់បែបនេះនៅចិត្តខ្លួនបន្តទៀតឬយ៉ាងម៉េចបាទគេនិយាយទៀតថាបើផ្លូវនឹងលូជាប់បានយូរនោះចុះខាងមន្ទីរនេះមានលុយអនាចារ្យគេនិយាយថាប្រជាពលរដ្ឋក៏ចង់និយាយថាបើឲ្យគាត់ធ្វើផ្លូវឲ្យលូជាប់នឹងគាត់មានកម្រោងណាបានធ្វើទៀតអញ្ចឹងគាត់អត់លុយចាយទេអញ្ចឹងហើយគាត់ធ្វើអត់ស្អីជាប់ទៅស្រួលលើកម្រោងសុំលុយចាយទៀតបាទអញ្ចឹងករណីនេះបើលោកសំពិសិដ្ឋបានលឺហើយមិត្តហើយថាអង្គភាព TNM យើងខ្ញុំផ្សាយទៅវាប៉ះពាល់យ៉ាងណាមួយលោកអាចមានសិទ្ធិបកស្រាយត្រឡប់មកអង្គភាពខ្ញុំវិញបានហើយសូមផ្ដាំសូមជម្រាបជូនទៅដល់លោកអាបាលផងដែរថាប្រជាពលរដ្ឋសប្ដាហ៍ឃើញលោកអាបាលខំបាទខំណាស់បាទទាំងយប់ទាំងថ្ងៃពេលមានភ្លៀងធ្លាក់ម្ដងម្ដងចុះទៅហើយពេលខ្លះចុះទៅមើលកន្លែងនេះកន្លែងនោះគឺលោកអាបាលចុះរហូតបាទប៉ុន្តែមានមន្ត្រីមួយចំនួនចុះទៅតែហែហោមជាមួយលោកទេប៉ុន្តែពេលត្រឡប់មកវិញមិនបានចុះទៅតាមមូលដ្ឋានទាំង12ខណ្ឌនោះឡើយបាទសូមឲ្យលោកអភិបាលមេតាឆ្កឹះមន្ត្រីដែលអសកម្មកម្មនោះផងបាទដើម្បីឲ្យគាត់ទៅមើលរៀសព្រោះថាបើមន្ត្រីមិនបម្រើរៀសទេគឺអត់បានទេបាទបាទអញ្ចឹងកលេចមកការខមមិននៅក្នុង Facebook របស់យើងនៅការផ្សាយរបស់យើងក៏សូមអរគុណនៅឯខេត្តកំពង់ឆ្នាំងសូមអរគុណលោកគីរវុឌ្ឍនៅឯកំពង់ស្ពឺហើយលោកគីរវុឌ្ឍនឹងជួយផ្សព្វផ្សាយពាក្យព័ន្ធព័មមានអសកម្មនៅក្នុងមន្ត្រីនៅក្នុងខេត្តកំពង់ស្ពឺផងមើលថាតើមន្ត្រីណាមួយចំនួនដែលអសកម្មនោះព្រោះកំណែទម្រង់រាជរដ្ឋាភិបាលកំពុងតែកែតម្រូវច្រើនណាស់អញ្ចឹងក៏ឲ្យមានមន្ត្រីអសកម្មអញ្ចឹងលោកសូមលោកគីរវុឌ្ឍក៏ដូចជាលោកនៅលិញបាទក៏ដូចជាសហការីនៅឯខេត្តកំពង់ឆ្នាំងក៏បានបោះដែរថារឿងលបែងនៅឯខេត្តកំពង់ឆ្នាំងនៅតែបន្តអូអញ្ចឹងបាទលោកជីតាគិតយ៉ាងម៉េចបាទយើងនឹងចុះទៅយើងនឹងចុះទៅបាទបាទនៅថ្ងៃណាឥឡូវគេអាចទីតាំងអស់ហើយច្បាស់លាស់ហើយអាចចុងសប្តាហ៍ហ្នឹងទេឬក៏យ៉ាងម៉េចលោកជីតាយើងអត់ប្រាប់មុននេះបើប្រាប់មុនអាចក្រុមលបែងគេផ្អើលអញ្ចឹងបាទអញ្ចឹងយើងទៅនឹងលួចថតខ្ញុំនឹងទៅបាទយើងលួចទៅស្ងាត់ស្ងាត់បាទខេត្តកំពង់ឆ្នាំងគឺជាខេត្តរបស់ខ្ញុំបាទមិនឲ្យមានលបាយស៊ីសងមិនឲ្យមានគ្រឿងញៀនទេសុំហ្មងបាទបើឲ្យតែមានទៅផ្សាយតែម្ដងហើយផ្សាយឲ្យមន្ត្រីផ្សាយឲ្យថ្នាក់លើឃើញហ្មងអញ្ចឹង
អញ្ចឹងឥឡូវយើងមានព័ត៌មាននឹងមួយឥឡូវបន្តមកមានព័ត៌មានអ្វីទៀតលោកស៊ីតាមានទៀតលោកបូរ៉ាគឺពាក់ព័ន្ធនឹងកតិកយវិញម្ដងកយបាទកយនៅរាជធានីពេញយើងនេះទេអូនៅពេញចិត្តចិត្តបកោយបាទចិត្តប៉ុន្តែព្រោះចិត្តហ្នឹងហើយបានយើងចេះតែលឺសគាតិចហ្នឹងអូបាទបាទបាទសុំជឿអញ្ចឹងលោកសេងសារឿនអនុប្រធានសាខាកុយរាជធានីភ្នំពេញកំពុងតែធ្វើឲ្យអ្នករកស៊ីក្តៅក្រហាយសេងសារឿនអញ្ចឹងនេះគឺអ្នករកស៊ីគាត់បានផ្ដល់មកក្នុងកម្មវិធីកំណត់រះដើម្បីឲ្យជួយផ្សព្វផ្សាយពីបញ្ហាលោកសេងសារឿននេះបាទបាទក្រុមមន្ត្រីកុយដែលគ្មានខ្សែទយោនឹងគេបាននាំគ្នារឧរទមប្រាប់ TNM ថាគ្រាន់តែលោកសេងសារឿនម្នាក់កាន់ទូនីតិដល់ទៅ4រីឯពួកគាត់អត់បាក់ពួករកប៉ុះមួយឈរជើងមិនបានទេបាទសប្តាហ៍ថ្ងៃលោកសេងចារឿនជាអនុប្រធានសាខាកយរាជធានីភ្នំពេញផងជាមេកយចល័តស្ថិតក្រោមការគ្រប់គ្រងរបស់លោកកើតសុធារាផងបាទបាទជាមេកយចល័តក្រោមការមើលថែពីលោកគុណញឹមអគ្គនាយកកយផងបាទហើយក៏ជាមេកយចល័តពិសេសដែលទើបបង្កើតថ្មីក្រោមការមើលថែរបស់លោកកើតសុធារាដែលមើលទាំង25រាជធានីខេត្តក្រុងបាទបាទត្រង់ហ្នឹងហើយបានគាត់មានអំណាចណាស់គាត់ឃើញឡានសងសាយឡើយណាគឺគាត់ហៅទៅកាត់ឡើយហ្នឹងបាទជួនកាលគេថាគាត់ស្លៀកពាក់ស៊ីវិលទេបាទប៉ុន្តែគាត់ខាត់ឡានហើយជួនកាលអាចដកកាភ្លើងគម្រាមឲ្យឡានឈប់ទៀតបាទនេះជាព័ត៌មានដែលគេបានផ្ដល់មក TNM យើងបាទក្រុមអ្នករកស៊ីដឹកតំណែងចូលពីប្រទេសជិតខាងបាននាំគ្នាប្រាប់ទីថាដោយលោកសេងសារឿនកាន់ការងារច្រើនយ៉ាងនេះហើយបានជាគាត់គៀបសង្កត់អ្នករកស៊ីតាមអំពើចិត្តទោះបីជាតំណែងទាំងនោះបង់ពន្ធគ្រប់គ្រាន់ក៏ដោយក៏លោកសេងសារឿនគោះយកលុយបានដែរបើមិនបង់លុយឲ្យគាត់ទេគាត់ខាត់ឡានរកលេះឆែករំខានការរកស៊ីបាទដោយឈ្មោះខ្លាចខាតបងការរកស៊ីឬក៏ជឿពេលក៏បង្ខំចិត្តបងជូតគាត់តាមការសំពោមានក្រុមឈ្មោះជាច្រើនដែលបានបងប្រចាំខែជូនលោកសេងសារឿននេះក្នុងមួយខែមួយខែមិនក្រោមពី4000ដុល្លារទេបាទអ្វីដែលហួសចិត្តនោះគឺក្រុមលោកសេងសារឿនពេលចុះស្ទាក់ឡានចំណេញម្ដងម្ដងមិនប្រើឯកសារឋានទេហើយថែមទាំងពេលខ្លះដកកំភ្លើងភ្ជុំគម្រាមឲ្យឡានឈប់ក៏មានដែរបាទនេះអ្នករកស៊ីគាត់បានផ្ដល់មកអញ្ចឹងបាទបាទសកម្មភាពដ៏សាហាវរបស់លោកមន្ត្រីកយរូបនេះមិនគ្មាននរណាហ៊ានក្អកជាមួយគាត់ទេបាទអត់មានអ្នកហ៊ានទេហើយមន្ត្រីកយនេះក៏ធ្វើបណ្ដូចគាត់ដែរម្នាក់ឯងកាន់ភារកិច្ចដល់ទៅ4បាទនេះមកពីលោកគុណញឹមអគ្គនាយកកយនិងលោកកៅចធារាមេកយចល័តទូទាំងប្រទេសបើកដៃឲ្យគាត់ដើម្បីរកប្រាក់ចំណូលដាក់ហោប៉ៅបាទគេនិយាយហើយគេថាប្រសិនបើលោកសេងសារឿននេះបាទបើសិនជាគាត់រកថវិកាសម្រាប់ចូលរដ្ឋមែនណាបាទគេនិយាយថាគាត់មិនខំតែម្លឹងទេប៉ុន្តែដោយសារគាត់ខំនេះមើលមូលហេតុថាខំគឺដើម្បីយកលុយដាក់ប៉ៅគាត់ទេបាទបាទព្រោះការយកលុយយកអីទាំងអស់នោះគឺអត់មានវិក័យប័ត្រអូបាទហើយតែអត់វិក័យប័ត្រគឺលុយនេះប័ត្រហើយដឹងបាទមិនបាច់ឆ្ងល់ទេបាទឆ្ងល់ទេបាទក្រុមអ្នករកស៊ីក៏ដូចជាមន្ត្រីកុយអត់បាក់ពួកបានសំណូមពរតាមរយៈ TNM មេតាលោកអូនពាន់នារីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមើលក្រុមលោកសេងរឿននេះផងបាទគាត់សំណូមពរទៅរដ្ឋមន្ត្រីបាទព្រោះខាងអគ្គនាយកកុយពួកគាត់ត្រូវនេះអស់ហើយបាទអញ្ចឹងមានរដ្ឋមន្ត្រីឯងតែអាចអាចកាត់រឿងនេះបានបាទបាទព្រោះមន្ត្រីកុយមួយចំនួនរដ្ឋការងារឲ្យប៉ុះមួយឈរជើងអត់បានទេប៉ុន្តែដល់ពេលគេមានបាក់ពួកអញ្ចឹងទៅម្នាក់ឯងកាន់ដល់4កន្លែងបាទហើយ4កន្លែងវាអំណាចបាក់ទូទាំងប្រទេសបាទបាទបាទទោះជាយ៉ាងណាក្តី TNM មិនដឹងថាព័ត៌មាននេះពិតក្នុងកម្រិតណាឡើយព្រោះมันអាចតំណាក់តំណងមន្ត្រីដែលពាក់ព័ន្ធទាំងអស់នោះបានអញ្ចឹងហើយប្រសិនបើលោកផ្សេងសារឿនបានលឺហើយក្រុមរបស់លោកបានលឺទាំងអស់គ្នាប្រសិនបើថាព័ត៌មាននេះពិត
rưu mình bất nốt ở lúc ai mình sức bỏ sai chung mà khắc cho bạn và chống pha cùng ý định nâng chung bỏ ra miền tận lọc tới vinh và xong ở cùng bạn này chết bậc cao ý và đây chết bậc cao ý chẳng tu giang na cả đời xong ai mình trai bẹp bọn chìm xe lúc ở lúc mà chấm nguồn nữa nè cua bị chà na đó thạm bị ca chết bờ ban và màu hai nó và màu cho miền bị cay bắt bản thân miền khla nó miền bị cay bắt ấy nơi ta ai bắt tiếp ta bản đang thả audit nâng cọt bạc cay chieng chieng audit bò bò đi ra thang ba tiếp mình chăng trẻ rương tham miền bị cay bắt hết bắt nó lục ra bà nâng giờ mày nâng cầm coi cái đẹp chưa oh. Anh ấy chia chụp nói là sai được tay nông tê bà mới vừa bà hát ai bị chia bùn rồi được chụp được cho bà hát cái lục coi cái bạc ấy ý hát thế chẳng hả sự mẹ càng nghe sống công việc càng nghe chú chiếc hát đi đập bay ai sầm bạch để chú bà bạn chiếc bà bị bệnh hát coi bà chơi đại phu ai đại tham miền bị cay bắt hết bắt tiền bắt lối á bà bắt nhầm mạch ta cái thơ là bị mạch bà vì cay bắt nó cái thơ pi các bạn bà thì muối cái đạn cài bắt muối chân chân tới cái ở bên bằng lại bằng ngày khai đi bà cái ta xe ta đất đạn chấm luôn ốp mà thật đạn chấm luôn pi rồi được là nên ao từ muối nhé bà hỏi vì cài bắt nó vô mà pra cá tam lên cá bàn ok từ đó cái bẹt muối ta ok lấy tầm đây nhảy anh tới bằng pun ai tới bằng pun anh buồn rồi bà bên tay lấy anh đặt tập pi rồi đi chấm hãy bong anh buồn nổi màu hay hãy chăm vô 20 bên trai chứ ồ miền này ta quất miền này ta quất bong pi rồi giờ mày mới dùng sập chắc ban đi tha bờ sân chìm bốn nâng à quất mưa khơi nha tầm đánh bùa tầm đánh kịch bốn quất mưa khơi nha nè rô xí hay nâng nè từ từ bộ mô bốn nó quất đăng à thả lấy bốn nâng anh thầy vay buồn nổi chắc lấy anh thầy xe nó cài bắt đặt pi rồi vậy bạn trai à nhau anh buôn nổi màu anh buôn nổi sân má chăm vô hà thì bị bệnh tật chẳng quan nên so mỗi hà đây so mỗi hà đây bà ní là ní lui nên so chẳng hay cà prom bà chẳng lui cho bị cay bị bắt lắm cứ pi rồi cho ruột bà hỏi ai miền bị cay bị bắt mũi tiền xây bị cay bị bắt đã trở lại mũi tiền không pi rồi nữa ai đặt tầm rồi hà thì miền bị cay bị bắt pi ní chỉ là bệnh nên không nông bà quạt bàn vậy chẳng hay phần đại cạn đấy đi về ở sân miền tây bà hay bờ sân chỉ miên miền đại cạn đấy thì muối đi bà để tha quạt thì giấy kia trơ rớ chỉ muối muối bà chẳng ai cho phê rồi ao ai cho phê rồi bà thọ nát muối kia có kia chỉ đánh nhái năng bà phần đại này là khát rồi nạc ấy cứ thẹn quân rót năng hao rót tiền này là khát bong bà hà là dương cập bông tay phi pon đập bấm bấy pon tập lại việc khai ba pon tập lại việc khai từ ca thành ca đã bây giờ tập bán ba rồi cho chuyên mình không bấm máu ba bán đi bạn thấy tôi giờ nào rồi xong mọi bom phun bây giờ mất tiền ở đây cầm bông tam tam tiền sẵn ná xong mọi bom phun ai comment cho nước nông cam thì dùng bán bảo bom phun bảo là vậy muối khang tu online thiện âm nâng bỏ sai chun bom phun còn đôi chia chun nằm nâng đợt đo đi ra thay bị bá thả một tray asam nơi đầm bon na rồi tu tiền bật thế lục chi ta tu tiền bật thế ai từ tua bàn bồi dương sai sắp sai tu tiền bật thế nè bà lúc đó tạm bớt tu tu online cứ tạm Facebook bà bạn chăm dưỡng ăn mưa lớp sọc lục bà bạn thấy đời hiện sọc co thích xong bà, đặt pro với da bọt hơn bà xem ra phải sát tức cái bán sọc cũng co thích tới bà xong chụp nè ông thông cảm thì mình thích chân bà xong chơi.